បើឯងមើលតែមួយដំនេះដឹងហ្នឹងអឺត្រីហ្នឹងបងអូនបានតាំងពីព្រឹកទៅហើយត្រីនេះខ្ញុំតើខ្ញុំអត់មានទ្រុងដាក់ខ្ញុំឲ្យគាត់កាន់អត់ទេយកដាក់ហាថ្ងៃសិនទៅយើងបោះវងនេះតិចនេះនោះបើដើមឈើនឹងខ້ອຍនោះវិញងាប់ហើយអើទៅអង្គុយឯក្រុមដើមឈើងាប់ហ៎បងជួយខ្ញុំហើយទេមកជួយមក20គីឡូអញ្ចឹងថែមគេថែមគេមកបងស្នេហ៍ធៀតចាញ់មកវាទៅតបានមកជាប់ឲ្យបលាល្ងៀងឯនេះវិញលោកលីហ
ចូលដាក់ចូលមកឆាយទៅបាទThank you.
បាទមែនណាក៏មានច្បាស់ដែរមើលអូមែនមែនអីអាបើថាមិនមិនទៅដេកនឹងមួយយប់អ่ะមែនអីមែនអញនិយាយលេងនិយាយមែនមិញមានតែកន្លែងហើយមិញហ្នឹងហើយអានេះអញចូលអាធំមិញដែរបើណាវាតាក់សារាយអើអត់តាក់នេះតាក៏វៃបានច្រើនទេដាក់ចិត្តពេកអូនយ៉ាត់រួចហ៎អូនទៅព្រៃព្រៃបានដល់នេះមាន10នាក់ហើយអូចុះត្រីនឹងទុកធ្វើអីទុកស្អុយអស់ហើយអាំងនឹងអស់ទៅជុំធ្វើមិនបានកែបនឹងខកចាប់ពេលហ៊ុនកដោតែមើលលេងកាត់តែផ្លូវវានេះលេងយកត្រីវិញអឺអស់ខ្ញុំទៅកាប់ឲ្យព្រិចឲ្យសិន